ยมการโจมใจแบบควอนแทมออยด์ดลาได้ให้นึงคลองนั่งให้แต่โยมจุยกอฟังนี่บอกปอนเวลาไหนปลาเนี่ยโยมละโกนเจ้าสร้างตะกินนั่นเมื่อไหร่ก็แบบแม่บ้านทมรอบ้านนั่นนะฮะโป้ไออนุสรักตะทำเลยโอ้โหนางน้องดิมาน้องเสียดจิกไม่จิกไม่ได้ยืนติดใจบ้านอ่ะมาเส้นอะไรสลาชานในเชิงอ๋อติงไตปลาสลาชิติงไตปลาต้องเชื่อระวังมันกับคัดไอ้เจียนคัดคัดมันยกมาไม่ยุ่งเป็นลายคุ้มรังก็มาเมาเมาเมาที่สุดไรอันนี้ชาไปแก่เกินแหละเมื่อไหร่เมื่อแก่เมาแล้วจีสองเองไปไปชาดับชาแขกกันอันนี้สัญญาอาเต้หมอนาเต้ผู้ซากิโกนใจจบชาแล้วด้วยลูกไอ้โลกเรียบจบน้ำเมาเต้าก็ให้กับท่านมาดองดิอ๋อจังเนาะจ้าโอ้ละหอดอดมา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 ไหนมาโอ้นี่ได้ลงได้ไอ้นี่ช่างนี่ตื้อเอาไปเลยสายมาโอมสดางตะบันบาตามทางสรอกอ๋อนั่นคืออันนี้เรายืนโจมเอาลงคือการเชื่อมเชื่อมเชื่อมที่ที่ปัดปัดนี่สระตะนี่สระได้มันหลายจังปราบมันสองก็ทำงานกูก็การจับคอของไปเฮียคือมาคู่ไปเฮียเนาะอ๋อเอากีเซียมองได้มองโอ้โอ้สเปย์ละอ่อนนะโอ้สเปย์อ๋อจำชื่อหมอนาซึ่งค่ะมีมีคมคมอะไรฟ้าคมคมอ๋อสเปย์มีอะไรอย่าตุ้ตุ้ตาเนี่ยมือเขาตรงไหมเนาะไรครบด้ามร้องตรงบัดจ้าไฮโลครับเมมเบอร์ชื่อไซนี้อ่ะเด้อทอมเจียดหนองนี่ครับโกนไฮโลนะคะสลักเธอสยามกับกับสยามสลักเธอสไปน้ําอัดน้ําตอนគ្នាญาติโยมน้ําตอนเฮียชานอ้ออ๋อได้ต้องจังจังอ้อให้แท้มารองมารองมารองโอ้ตักมารองมารองนั่นจังมีตะกูนมีไอ้ไงนี่โอ้มีปลาทอมเจียดนี่ชาก็เราหุ่นเต็มเลยพอตุ้มโยมตุ้มติดกงบานตัวตัวเตี้ยนเลยเหมือนเราห้องตุ้มเฉยง่ายหน่อยก็นั่งยมนั่งกอดนั่งนั่งเลยก็ติดตามโจ้เฮาอยู่ไม่ยมงวนตะโบปลายอัปเดตละโหดเด้ครับเป
ីអារាមមិនមែនទីសំរាមនេះយើងត្រូវចាំក៏ណានឹងទីអារាមអ្នកហ្នឹងប្រែតរីករាយព្រោះមិនចូលមកឲ្យរីករាយទាំងអស់គ្នាក៏ខ្ញុំតែតោះអាចារ្យចាហ្នឹងចំណាប់ដែរគេថាសម្លោះឆ្ងាញ់វាព្រោះគ្រឿងនៅទីអារាមរុងរឿងឬព្រោះអ្នកដឹកនាំហ្នឹងតែយើងមិនមែនតើតែយើងមិនត្រឹមត្រូវធ្វើកលេសបាញ់អាហ្នឹងឈ្លោះគ្នាពេញវត្តហ្នឹងថាស្រុកអាមេរិកស្រុកខ្មែរទេអូមកនេះយើងមួយអូនយកក្រដាសអាចាំមានខ្ញុំមានបងបើសិនជាលក់វិញវាន់កូកូណាត់3000ដុល្លារ4000ក៏ចេញដែរ1ដុល្លារឆេងមែនដុល្លារកម្ពុជាដុល្លារក្រដាសឡាយឆេងមែនអូដុល្លារឆេងមែនតែនិយាយទៅដុតនោះអានេះស្តង់ដារជប៉ុនមិនគេស្គុយហើយអូមកគ្នាអញ្ចឹងណាប៉ែនថ្នែនទូលមកគ្នាអានេះស្តង់ដារចិនយួនតំលុបបយមុខផ្ទះមុខអីហើយនោះស្តង់ដារខ្មែរបើនោះខ្មែរនោះហើយឈើទាំងអស់នោះសត្វតែឈើកគីពាកចាស់លោកខាកគីទឹកផ្ចឹកដីនេះវាតនីគីវាតនីចឹងចឹងគីផុននឹងទឹកបើកគីផុននឹងទឹកមិនអឺពីសាទឹកដងក្រោមពលឺថ្ងៃនៅកម្ដៅ18អង្សាចឹងមិនពណ៌សុខភាពទេមានន័យល្អចេះកណាត់ការភ្លុកនឹងយល់លោកចូល Facebook រងឯងតាគេថាលោកអាប់ដេតរហូតនោះអូយខំកាប់អីបែរឯងកន្លងខំកាប់ទៅកូនកាប់ចឹងអូណាអូហើយកាប់ខ្លួនឯង Very delicious យើងអត់ចេះចាប់បាញ់កើតខ្ញុំចេះយោងគេកាប់បើមានកម្លាំងដៃកាប់តែមកកបិតទេមានវិធីយកមកមកអូអូខ្ញុំខ្ញុំមួយបងអីមួយកាន់អាហ្នឹងយកតែញ៉ាំបាយអោយបាក់ទៀតចោលបោះចោលយកអោយចែកមួយមួយឲ្យទៅខ្ញុំមួយដែរតែមិញលីខ្ញុំដឹកខ្លាញ់ខ្ញុំចោលតែខ្ញុំជាតិនិយាយគាត់ខ្លោកកោណាខ្លោកកោខ្លោកកោយើងហ្នឹងមនុស្សហើយខាងប្រសងហ្នឹងមានអាហារប៉និតប៉និតច្រើនទាំងហ្នឹងបន្លែអីតាមមើលទៅវាមានបន្លែអីយកបន្លែនេះខ្វះក៏ល្ហុងខ្ញុំមានតែល្ហុងទី3ចុះណានោះពេញកណ្ដាលអត់មានទិញអូកុំពិសាអានឹងធ្វើឲ្យយើងដឹងព្រលៀនគាត់ទៅពិសាអូពិសាទៅដាក់ក្នុងហ្នឹងនេះស្លាប់ទៀតដៃស្មោអញ្ចឹងក៏ត្រូវដែរណែដៃអូអូមែនអូស៊ីម៉ងមកញោមជួយតាមដែរមកដាក់ការពីកង់ម៉ូតូឲ្យជិះចូលមកតែអ្នកអាចដើរបានហ្នឹងហ៎ក៏ហ្នឹងអូនេះរស់នៅ13ដុល្លារកន្លែងចាធ្វើសមាធិល្អណាស់ព្រោះធ្វើសមាធិអូក្នុងខេត្តព្រៃវែង561វត្តហ្នឹងគេយកវត្តយើងហ្នឹងជាទី1ជាគំរូជាគំរូហើយមានប្រសងគ្រប់ខេត្តនេះទស្សនាយកតាមអត់ចូលទេក៏មិញចូលចូលប៉ុន្តែអត់លោកគេអត់ទទួលព្រោះអានឹងទុកខ្មៅអត់ទុកប៉ុណ្ណាំងយើងពេលប៉ុណ្ណាំងអត់ទុកតទៅពេលប៉ុណ្ណាំងនឹងឲ្យត្រូវនិយាយនិយាយនេះមិនអត់ទៅអត់ទៅលក់តាំងតទៅនិយាយនិយាយលក្ខណៈរបស់នេះគុនលឿននេះគុនអុំទុកហ៎បានចែកមកតែបើឈួតឈួតបញ្ញាស្ដាប់មើលអានេះគុនលឿននេះគុនចែកពេលដែលយើងធ្វើពិធីបន់ហ្នឹងណា3ថ្ងៃហ្នឹងគាត់ឈួតតគាត់7បងគេទុកខាងខាងហ្នឹងហើយវាទៅកដាលវិញអូកណាកណាកណាអានេះទុកខ្មោតអូដើមឃើញហាននោះហើយឃើញហាននោះមានទៀតញោមអានេះទុកទៅទៅបានគេមកទៀតតាមសក្រមដោតបេងធ្នងអីសិតតាដើមឈើព្រៃភ្នំហ្នឹងដើមជាក់នោះនេះដើមឈើច្រើនជាក់ក្រោមដើមឈើហ្នឹងអត់មានថង់ផ្លាស្ទិកទេញោមក៏លើកមើលទៅអាយើងអ៊ីនធឺណិតកន្លែងនឹងមួយដែលវាជីធម្មជាតិរបស់វាណាវាត្រូវដើមឈើហ្នឹងធំធាត់លឿននៅព្រៃភ្នំអត់ដែលមានអ្នកណាស្រោចជីទេគឺអាហ្នឹងហើយជាជីរបស់វាអាហារបំពន់របស់វាហើយប្រហែលទៅ
នេះដើមចាំទៅស្នាគេយកក្លំយកអីអូអូគេដើមគេយកក្លំដើមក្អូបតែហ្នឹងហើយចែកតាស្នាតាមគេស្នានឹងអូបេងបេងនៅទីនេះបច្ចៈធម្មប៉ុណ្ណឹងតែបើយើងទៅទីអារាមផ្សេងក្រៅក្រៅដែរដើមឈើមិនទៅក៏ដើមឈើហើយមានទឹកចំហាយដើមចំហាយទឹកហាក់អូដឺនឹងមកទៀតបើអានេះដើមជ្រៃនេះដើមលៀបគេយកធ្វើបាញ់ឆៅបាញ់ចំណឹកបាញ់អីហ្នឹងណាត្រួយវាដូចជាត្រួយរាំងអញ្ចឹងដែរយើងអាចយកទៅទៀតបានអានេះយើងក៏ជួយជួយចាត់ចាត់ដូចត្រួយរាំងអាហ្នឹងហើយជួយជួយចាត់ចាត់បាបទៅអត់ទេជួយចាត់ចាត់ណាអានេះចាត់ត្រួយអានេះនាងនួនជាឈើប៉ិណិតលេខ1ក៏នាងនួនណាញោមស្គាល់ណានាងនួនទូអីហ្នឹងណាក៏តុកទូកៅអីគ្រឿងសង្ហារឹមអានេះផ្ដៀកគេច្រើនយកធ្វើកដាពុំសម្រាប់សំណង់វាយទៅវាអត់បែកកដាឈើហ្នឹងជាប្រភេទវាយដែលគូលអត់បែកទេស្រួលនឹងធ្វើកដាពុំក៏ហើយអានេះគញុំជាដើមឈើប៉ណិតមួយនៅមានតម្លៃឈើគញុំមនុស្សសពថ្ងៃធ្វើសង្គ្រាមពីរឿងដើមគញុំហ្នឹងសម្រាប់គ្នាអស់ច្រើនគ្រោះថ្នាក់ចរាចរណ៍ក៏ដោយសារឈើគញុំហ្នឹងដែរបានទៅនេះក៏ញុំជ័យរបស់យើងលោកគាត់ដាំទាំងថ្ងៃប៉ុណ្្នឹងប៉ុណ្្នឹងអត់អត់ចិត្តគ្នាពេកទេពីមុនថាចិត្តអស់ញោមមិនចិត្តទេព្រោះអាហ្នឹងប្រភេទឈើអំបោហ្នឹងវាធំប៉ុណ្្នឹងណាក៏អញ្ចឹងល្មមអានេះសិតជីវាញោមមើលព្រោះញោមចាំបានទេប៉ុណ្្នឹងមកដល់ហ្នឹងហើយចាំទេបងតទៅដល់ដល់ទៅដល់អូលេចមិនតាមរុស័យញោមព្រះបានទៅនឹងចិត្តរបស់យើងឫស្សីតែមានបលាតែបើយើងឈានកាត់កាឫស្សីនោះវាខ្លាចទៅជាមនុស្សអានពីដើមពីដើមឫស្សីនោះនៅកន្លែងនោះមាននៅកន្លែងស្រាប់ហ្មងញោមប៉ុន្តែវាសម្បូរទៅដោយបលាបលាឡងចក់ស្រេះចូលអត់រួចទេប៉ុន្តែយើងព្យាយាមកាត់វាទៅខ្លាចទៅជាកន្លែងដែលគួរនឹងអង្គុយបងណាចឹងបានយើងថាផ្លូវចិត្តរបស់យើងបើយើងមិនសម្អាតទេអាចដូចដើមឫស្សីចឹងបើមិនអប់រំទេដូចគ្នាញោមហ្នឹងយើងសួរសัตว์យំច្រើនណាលើបងអូបើពេលថ្ងៃអាសៀលញោមពេលចិត្តយប់អីវាមកនឹងដៃយើងតែមិនទាំងបានហ្នឹងធ្វើលបងគាត់ហ្នឹងញោមណាបងគាត់ថានឹងទីអូបងនោះស្រែស្រូវយើងទៅខាងនោះបើយើងធ្វើស្រូវហើយណាបងនេះពុទ្ធធានហ្នឹងញោមមកឆ្លងតនសាលាខណ្ឌណាបងកន្លែងព្រះអង្គនៅឥឡូវទេសូមបែងចង្វាគ្នាថានៅទីនេះដោយគោរពតុកមកទៀតនៅកន្លែងព្រះអង្គសូត្រធម្មចក្រនៅប្រសម្មាសម្ពុទ្ធញាណណាតែចង់បានមកចប់ចប់ដោយចិត្តកន្លែងនោះសំខាន់នេះណាអូហ្នឹងហើយអូកណ្ណាជាភ្លេចតានេះសូត្រប្រហែលជា10ឆ្នាំ20ឆ្នាំហើយបាននៅចាំមកកន្លែងខ្លះកណ្ណាអត់ចាំនេះយកឈ្មោះលោកតាលោកយាយពុកណានៅកន្លែងនេះមានសូត្រដែរនោះលោកលោកបើយើងមិនបានទៅដល់កន្លែងអឺអានវាថ្លៃអង្គមតែ4កន្លែងគេយើងមកថ្លៃអង្គមកន្លែងនេះក៏បានដែរបើខ្ញុំថ្លៃអង្គមពីចងាយផ្ទះនោះសំខាន់ណាស់សររៀនឡើងចេះទៅថ្លៃអង្គមកន្លែងអង្គសូអានណាក៏ខ្ញុំបានឆៃគុំអង្គប្រាក់ថាគេឆៃគុំអង្គមានទៀតសុខធម៌តិចឲ្យចំណៃវាខ្លះហើយអាស្លឹកធ្វើឲ្យស្មៅនឹងស៊ីនេះស្រះនេះខ្ញុំជីកញ៉ាំតមតមនឹងប៉ុណ្្នឹងវាចេះតែស៊ីទៅឲ្យចាំទឹកគូនៃបន្លែសល់ហ្នឹងគេយកមកដាក់មកវាស៊ីកាលណាស្រឹងបានគុំអង្គចិត្តមកចង្អាមយើងខ្ញុំមានហើយស្ពិនខ្ញុំមានសាមួយមកគីឡូក៏មានសង្ខសាប់ទៅមកនេះពុទ្ធអង្គធ្វើកសាងខាងញាតិញោមភ្នំពេញខាងទូទុជាតិហ្នឹងគេឃើញវត្តយើងស្អាតហ្នឹងគេប្រគេនមួយទៅអូអរតនាបកសម័យអង្គរញោមណាព្រះអង្គជ័យព្រះអង្គចោមនៅធ្វើខ្វាយមែនបើយើងអត់បានទៅទីនឹងបើហ្នឹងហើយពុទ្ធស្ថាន4កន្លែងនៅឥណ្ឌាក៏មានប៉ុណ្ណឹងដែរដូចគ្នាដូចគ្នាញោមគេទៅប្រទេសឥណ្ឌាហ្នឹងគេទៅរក4កន្លែងហ្នឹង
កណ្ដាសុខពីផ្ទះតែខ្ញុំសុំស្វាយគុំពីចង្អាយហ្នឹងរាល់លេខកណ្ដាសុខដល់នេះអូបាទអូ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 មកសូមតាមតាមគុំសំពីនេះថាទៅដល់ដល់ទៅដល់ស្ថាប័នណាក់ក្នុងចិត្តញោមមិនបាច់សូត្រទេណាក់ក្នុងចិត្តបើនោះខាងនោះស្រែញោមមើលឃើញតាមស្រែមានតំលងមានទឹកក្រៃមានដំណូងមានអីញោមមើលដាំម៉ៃជាគំរូដល់បរិស័ទហើយបើគាត់ធ្វើអញ្ចឹងມັນខ្វះទេចំណូលបច្ច័យក៏ចូលមកក្នុងផ្ទះហើយហូបចុករបស់ធម្មជាតិសុទ្ធសាធក៏បានប្រហែលតោនដែរពោបានក៏បានចិត្ត2តោនញោមនឹងក៏ប៉ណ្ណឹងគ្រប់គ្រាន់សម្រាប់លេខមកម៉ាល្មមលេខលោកកាន់នឹងសិនតើអើអឺសិនមកចាំអត់ចូលអត់ទេខ្ញុំផ្ញើ SMS ទៅចូលតើអត់ទេចា012 4ណៃ4ណៃកណាហ្នឹងហើយតាំងពីបរិណិពាននេះរហូតមកអត់ទេមិនអីបាយចូលនោះមកអត់ទេបាយចូលនោះលេខទូរស័ព្ទនោះមកទេអូអូនិយាយបាយសេវទៅ012នេះកន្លែងអស់មួយទៀតបាយកុំសិនគឺអត់អត់អាកូនតាក់នោះមកអស់នៅ898 484ដល់ឯងអត់មានតែណាយំតាមទេមកបោកឯងខំលឿនដំណើរញោម2012មកដល់ហើយវាបានប្រថាម៉ោអាធំធំងើបចំណៃវាដាក់ស្អីទៀតចំណៃវាគេធ្វើឡើងផ្សំឡើងទីអូផ្លែបន្លែហើយនឹងអាត្រីងាប់ត្រីអីត្រីគ្នាវាខ្ញុំយកទៅសរកិនទៅកូនត្រីជួជុំតិចតិចសិនតែនេះវាមានអត់តាន់ផងធ្លាក់ទៅនេះគេគិតនេះគេគិតពីនេះណាជាតាមកូនទៅបើកាលរបស់យើងថាហើយគ្រូនឹងលោកនិយាយលោកនៅក្នុងដៃមិននិយាយទៅលើអាកាសហើយតែនេះគឺខ្ញុំទៀងស្អាត
cứ chăng cướp cái lái tận học tận chăng mà thấy buồn máu lơ mà chục năm anh chăng từ lọt bọc nhiều thấy à kia ngon thèm mấy túi túi cam có bao hay đang thông dùm ra riêng riêng luôn tôi được đi bọc nhiều anh đập mà nó có cam có bọc là mong đầy đấy ខ្មៅខៀវនឹង120 20 ខែក่อนដល់ប្រកាសទៅញាតញោមគេចូលម្នាក់មួយម្នាក់មួយ4ហ្នឹងគ្រប់ទៅបាទដាក់បានប្រមាណខែប្រមាណឆ្នាំខ្ញុំតាមមួយឆ្នាំញោមពេញថ្ងៃមួយ20ខែញោមនៅខ្វះតំណខ្វះកន្លែងដើមមិនសៃនឹងមួយចាំចាំចាំតាជួយដែរបងចឹងអូ អូមកហើយមកហើយបើសិនជាយើងកុំភ្លឺបានរហូតណាមួយឆ្នាំហើយដល់ពេលនេះដល់បាត់ពេលនេះបានណាតាមអនឡាញធ្វើជីប្រើល្អយើងនៅសុខអាមេរិកគាត់ចឹងតែដាក់តាមអានេះខ្នល់ហ្នឹងហើយហើយល្អជាងមុនព្រោះវាមានឆ្នាំមួយឆ្នាំទៅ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 ទ
យគូហើយចាខ្លាចអាំងដាក់មួយនេះអាទៀចំណាធ្វើពីឈើកាគីដែរទេហ្នឹងហើយដាក់ចូលតាមទៅដើមស្នោទី4ឆ្នាំហើយដាំគាត់ដាំអូយនិយាយបានធំនេះនិយាយដាំទៅទៅកុំគុំដឹកវាជួតទៅសាលាឋានទៅខ្ញុំមើល7ខ្វះអីអស់ឲ្យគូនសក់បែកខ្ញុំដាក់ដល់7ណាទៅឆៃទៅដាក់ណែនតើលោកលោកអាចជួយចាប់តាមតាមដល់ខែនឹងយកមកកម្មហុំអស់ទេតាមអស់គូនដាក់អូខ្ញុំមើលផ្លែឲ្យគូនសឹកជួយខ្ញុំមកថតទូនឹងមិនទុំយកទុំខ្លះបោខ្លះຕ້ອງມີໃຈໃຫ້ຢູ່ຢູ່ຢູ່ກໍອ້ອຍແບບແບບນັ້ນແຈ່ໃຫ້ຍິນຟັງຊິບໍ່ອ່າເອົາປາຕົກໄປປາຊູລໂຕຊູມາຍົມນັ້ນບາງໃຫ້ກອດພູນແນ່ໂພສັດອ່າຊິຊູທາງສັດຍຽມຄຽມບ້ອງບົ້ນຍົມໃສ່ໄດ້ແຕ່ຄູຕ້ອງດັ່ງອໍຜູ້ສໍລາງທີ່ພະນະເອົາຢືນຢືນຕໍາລະອໍຄືຍົມເອົາຢືນໃຫ້ຍິນແນ່ສະຫຼາງຄູອ້າຍຍົມបងប្អូនទុំនឹងបោះយើងតែយើងតិចបងបោះគេលក់ត្រឹមអាដៃចង្អៃខ្ញុំគេយកមកកំដាប់យើងមានតំពុងយកមូលអូយកបោះយើងមូលយករបស់បោះគេមកប្រដាប់មកកំភ្លេទៅលើខ្ញុំមុននឹងចាប់ពីអាចៅនឹងទៅគាត់ចាប់ចៅតែមួយនោះបើឈូស្វាយស្រួលអានេះយ៉ាងបានបើស្វាយស្រួលនោះណាអាចលក់ឲ្យយើងបានវាបាក់ទឹកមកផងហ្នឹងហើយវាហត់ញុំមុនភ្លឺណាភ្លឺមែនតែហ្នឹងមកមកវត្តនិយាយទៅមើលមកដល់យប់នៅហ្នឹងហ្នឹងឃើញហើយនេះគួរនេះគួរសង់បន្ទប់ស្នាក់នៅអូតែលនេះនេះ5 star នៅខ្លាំងៗមកទឹកល្អល្អនេះចាំទុកទុកមកលោកហ្នឹងកង់3បាននេះថាអញ្ចឹងបាននេះបើសិនជាគេច្រើនគេអង្គុយជៀនខាងនេះទៀតអ្នកបើកអង្គុយនេះលេងអង្គុយនេះលេងលេងពីមុខនេះសំឡោយូរពីដើម3 6
ទុកញោមមួយនេះបាទអានឹងអាមគ្គស្ដីទី9បងអញ្ជើញមកឡើងមកមកជុំទៀតទៅតាមទៅតាមទីមើលញោមតស្រួលរួមស្រួលអើតកងអរេតកងបងឯងជិះអ្នកនាំឡើងឡើងនេះឡើងនេះឡើងញោមនេះឡើងទៅមកជុំវត្តហ៎មកជុំវត្តនេះតកងនេះមិនទៅបីនេះបីនេះសិនទៅจีซากมือมือจีซากครับจีเฮ้ยจีอ่ะจ้าเอ้ยมចប់អលម៉ង់ទៅដឹងទៅណាក៏យើងស្រុកលុនណុលហ៎ហើយបានគេចទៅបារាំងគាត់ទៅបារាំងគាត់ទៅធ្វើការឲ្យគេអូគាត់ថែទាំមកទៅនេះហើយបាទគាត់ទៅត្រែងគាត់មកនៅនេះវិញចឹងពុនកូនទៅដល់ក្រោយពុនគាត់ក៏លែងគ្នាទៅបាទគាត់មកនៅនេះមកទៅហើយគាត់អ្នកសប្បាយបាទបាទប៉ុន្តែគាត់ស្លាប់គាត់ស្លាប់នៅស្រុកប្រាំងនៅស្រុកម៉ែនៅស្រុកបារាំងនឹងបានជាខ្ញុំអោបធៀបពីបារាំងអូចឹងណាចឹងណាទៅមកយកម៉ាន20000ទៅតាមចាំទៅសិនកណ្ដោបែបកណាទេលហុកណាត់លោកគួយហើយកុំគុណកណាអូដល់ហើយអំបបាក់បាទយកការទេខាងខាងបានតលាក់ឲ្យចូលក្រុមច្រើនតិចណានឹងបានបានខាងនឹងគួយពិបាកណាស់ទៅមកកណាទៅជួបហើយនឹងអត់ចឹងដល់ពេលចប់តលាក់ជើងចប់ខ្ញុំចេះមិញតលាក់ជើងចេះមកចង់ចេះមកស្រួលហ្មងលោកថាបាក់បានបាន5 1អង្គអញឲ្យលោកជាតិនេះចៃលោកក៏4ខាងខាង2អង្គុយអ្នកខាងក្រោយ4ឲ្យចូលលោកណែនយើងមានធូបពីនេះគុំឈរទៅទឹកចឹងពិបាកណាស់គុំចូលហៅមកកើលោកក៏សាងឲ្យចូលនឹងហើយចាស់បាននឹងទៀតម្ដងមកតំណាក់ម្ដងមកតំណាក់បើជាទូទៅបើចិត្តតាប្រគុណសាធារណៈប្រគុណអង្គុយចៅហាងល្អជាងទេមានអាចៅហងជាងចាចាបងលោកមិនស្រាប់ជាងអ្នកពួកអីអាប្រគុណអង្គុយចិត្តបើស្រាប់ទឹកបងអីចាគាត់ចៅហងខ្ញុំដឹងបានឲ្យកសាននឹងព្រោះអ្នកធំអ្នកអីគេមកហែកឋិនណាខឲ្យគេសន្តិទ្ធយើងមានកាចាំពេញធ្វើអញ្ចឹងសុខលោកចាក់សោសន់អ្នកល្អមកបាទបងចង់បានព្រឹលព្រឹលនេះចាមានដើមអូឆាប់លោកហើយលោកឆាប់ចៃមកទៅពីតាមអាហាបើមកម្ដងម្ដងគាត់មិនដែរទៅស្ពះលោកគេគាត់ចង់រឹងពីដើមនេះទៅដើមនោះគាត់នៅនឹងគាត់ចង់តែរឹងនឹងនោះជក់បរិយជក់អីនឹងគាត់ទៅដូចមិនអត់ទាន់ផងដល់ចៃដូចមានតម្លៃទាន់សន់ចៃទេផ្អែមល្អណាស់លោកកូនឆ្ងាញ់ណាស់លោកកូនអូដល់ហងផ្អែមហ៎តែមកមជាតិសុខហ្នឹងមកមជាតិសុខលោកយើងលោកជឿអូសាបសាបគេថារឹងទៀតអាខ្លះនេះរឹងទៀតមែនរឹងច្រុកច្រុកដល់ចំណាំទៅហើយហុំមកទៀតបើតែយូរទៅចាំមកល្អមានយូរយូរបានមួយអូបានទៅទៅផងអត់អីខ្ញុំតានីអត់អីពូខ្ញុំខ្ញុំតានីអត់អីអត់ទៅទៅចាំតែចាំកាយតូចចាយតែកាយមួយប្រសិនបានតែហ្នឹងហ៎66,250បានយកត្រង់ញោមស្រីផ្ទះខ្លួនគ្រឿងស្លាញ់អត់យកផតតែហ្នឹងជាផ្ទះបុរាណរបស់យើងគ្រឿងស្លាញ់ផ្ទះខ្លួនយើងគេអត់ឲ្យខ្មៅឲ្យដាក់ពីដើមហ្នឹងឲ្យមើលមើលតែទុកឲ្យមើលយើងមិនយកឆានអាញ៉ាំកូនហើយមុតមកអីដែរខ្នោ30គីឡូទៀតពីសាថ្ងៃមកអស់ណាបើអស់យកទៅផ្ទះយកទៅទៀតមិនជាស៊ីវិញមកហើយណាបងបោមកឡើងកាត់ទៅមកឡើងទៅស៊ីវិញហើយគេនឹងមកបងដល់ពីមកទេកុំឡានទៅណា
ก็จีกองใบนะท่านี่ก้อนเงี้ยบ้านตะตัวละลองคุรีนะไงมาอาจจะต้องงานเรือนักเงาลานกองนังไงนังไงยังดูที่แอร์ยูทูบดีใจดังតែដើម្បីឲ្យចូលមកសាមើលមកផ្លែទៅនៅបាទតាតាឡើងអូយខ្ញុំអត់ទុកចិត្តតាបានចេញទៅខាងធំវិវធំហេអរេទៅដល់ទៅដល់ធំបាត់ស្ដាំទៅដល់បងប្អូនយើងមកតាយាយបាត់ស្ដាំយាយបាត់ឆ្វេងខ្លែងមុនបើសៅចឹងមកតាថានៅបានទៀតអាចពាក់មកមកបានទៀតទៅកក់ក្រោយវិញអុយមួយបាត់ទៅប្រពន្ធក៏បានណែយ៉ាងថានៅប្រមាណឡើងលើអស់ចាប់ដៃប្រាប់អត់ទៅនោះទៅបកខូចទៅគាត់ឡើងហួសចិត្តអងនេះស្ថាបភាពម្បានអញ្ចឹងដងទូអញដែរអូនណាហើយអូអូននេះនៅចុកនេះដាក់ខ្ញុំថានៅមួយចុងនៅចុកខ្ញុំវិញណោះខ្ញុំថាកើតណាណាហានោះក៏រ៉ាក់ដេកក៏រ៉ាក់បាទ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 ញោមមែនគេមិនតន់គ្រប់អត់ត្រូវកាយទៀត60ជាងហើយបាទទៅបានបាទបាទចាំទទួលខាងទីបងនោះអង្គលណាថាជួស្វាយនាមស្គាល់អូឡើយមកថ្ងៃអត់ជួអពតជួអពតខ្ញុំកើតនៅសុកសែមស្គាល់អង្គលអង្គលឡាបាន់តែបាន់តែគាត់គាត់ឡើងទៅឆ្លៅថានឹងពិនពិនសួងថាត្រូវអត់និយាយស្យោមតែដូចខ្ចីតែឯងណានេះអានេះហៅយីធូអូមែនសតមែនសតគំតែក្តៅមែនទេជួខាអូមកអាយកាពីពីណាដល់ហ្នឹងអីអាចាយគេហៅវត្តលំស្ដាងចាយជួលលុយធ្វើស្រះធ្វើអីនៅក្នុងវត្តហ្នឹងក៏សាងស្ដារណាស់ជាសុនហើយមានហើយអីទៀតប្រាក់រ៉ាន់កូនចៅនៅក្នុងវត្តលំស្ដាងហើយមានមើលទៅមិនខត់ហើយខ្ញុំទៅដើររូបឯងនេះហើយឥឡូវមានអត់បាត់3ជាង10%ទេដាក់យើងហើយជាផលកសោផលបុណ្យទទួលតាមនឹងផងខ្ញុំជួងការប្រាក់ភ្លេចជួងការអីនឹងហើយនឹងណែចាប់ជួនអាវចាំប្រាក់យីសេនណានឹងហើយអាវយកមកដល់នេះហើយចាំនិយាយមកចាំជួនម្ដាយលោកសុជីធម្មជាតិអូនហេអូនឯងគួយធ្វើអីណែញ៉ាំបាទបាទខ្ញុំអស់ចិត្តអត់ទៅញ៉ាំញ៉ាំពីថាញ៉ាំទៅគឺសៀវកដានមានមួយដល់ពីពីអូសៀវនោះនោះមុខនេះខ្ញុំខ្វល់ខ្វល់ស្គាល់អូ41 20អូយអានេះដែរនេះអូដល់ទៅលោកទេនេះដែរខ្ញុំខ្វល់ដែរមើលតែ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 មកណាបានតែតៃវ៉ាន់មកកំប៉ុងមកប្រគេនកកូនបែបដូចរសជាតិឆ្ងាញ់យ៉ាងនេះអូអញ្ចឹងណាអានេះតៃយួនអូយកឲ្យលោកឆានតាមើលណាអត់ទេនោះដាក់ទៅឆ្ងាញ់យ៉ាងនេះតែមកតែវាតៃយួនមានពេកអស់ឲ្យមនុស្សជិះវិញយ៉ាងខាត់ខាន់ដល់ញ៉ាំរបស់ណាយីគឺខ្លាំង3500រៀលអរគេមានតែមណ្ឌលគិរីតែធម្មជាតិអានឹងល្អអូអានឹងល្អនេះមកពីណាមកពីអូផលិតនៅស្រុកយើងតែមកពីដើមបោកខ្មែរអូបោកខ្មែរបោកខ្មែរតាំងពីដើមមកបោកខ្មែរលើស្អប់ស្នូលនៅលើដើមខោខោបាយស្រាយនេះសំស័យស្នូលណាស់ឯងតែខ្មែរកំប៉ុងបោកខ្មែរ
mày mò lại tụi lơ ơi thôi bạn mới ấy biết tạm tới mà muốn chi hay nó cứ cả lên mà nay chuột nhôm dây muốn bọn đọc nè ຫຼັງໄປກົມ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 ປຽບປົກປົກ ສ្លាប់ ຈောင်းມາໄດ້ຈະສອງມາໄດ້ເຄີຍຕາມ Facebook ເດີ້ເຈ້ຂອງຮຽນພໍໃຫ້ເຂົ້າໃຈເນາະວ່າກົມສາກິດຫມູ່ປີປີນີ້ອັນນີ້ອໍນັ້ນໃຫ້ໃຫ້ປະຈົນມາຄັນປໍປໍປໍຊ្នាំໃໝ່ໃຫ້ໃຫ້ໃຫ້ສຸດພໍລະເຕີບັນຮອງໃຫ້ມືຄົນເຮັດຍັງປະມານຊ្នាំກັບອາຍຸມາກ มันเกิดฆ่าไม่เกิดปีมนุษย์ฉลาดอาตมาฆ่าเพราะอยู่เก้ามนุษย์ฆ่ามาฆ่าฉลาดเรียนพอบ้านใบบุญตัวตะลึงเรียนบาปเอสังฆันเตอบทแห่งสรณะเนี่ยถ้ามีปานาติปาตาสรดอกนี่มันโอ้ฆ่ายีมีเตียนนะเตียนไอ้ตกใจเลย เยอะไปสลายเลยสลายเยอะไปปนกับผมสลายมันก็ปรับผมมาได้มันอยู่ที่สอบสอบแต่บางทีสอบตาเนี่ยดาวจะบันมาดาวมุ้ยมุ้ยลูกลองงอเจอเอ็กซ์ลับเป็นเพียงตีตาแหละดาวตาโมตีอองจะไปเพียงตีอองจะไปเพียงตีอองจะไป ไอ้ประมาณกิโลเปอร์ประมาณกิโลบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ่งให้จะจุดใบกิโลได้อ๋อบันตะบันตะบันบอสรุปเพิ
មិនចិត្តទេបងចុះយើងត្រោះបាតទាំងអត់មានស្អីនេះខ្ញុំក្តៅក្តៅក្តៅដែរញោមចាក់ដោដៃគ្នាទៅចាំមិនរត់ទៅណោះទៅណោះជាពោនេះជាពោនេះគេត្រប់ទៅនឹងត្រប់ខ្លះត្រប់អីទៅណាបាទមានអត់មានទេញោមខាងធម្មយុទ្ធយើងអត់មានអត់ឲ្យប្រើលោកថានេះមក7 10មក10កន្លះថ្ងៃទៅទៅអីវ៉ាន់ដែរមែនទេ9កន្លះ9កន្លះក៏ត្រូវការទៅរៀបអីវ៉ាន់ដែរញោមចាំដែរបាទមក10អានោះឆាតទៅចែកនោះក្នុង41បាទមកដល់យីទៀតអូណាគួយលេងនឹងហើយមិនចេះអស់ឆានទៅលើជួយគ្នាឲ្យបានចាចាចាអូនជួយធ្វើទៅអស់គ្នាអូនបែជួយរៀនហើយមិនសុខសบายហើយហ៎ខ្ញុំខាត់ឲ្យអូនសុខសบายរស់ស៊ីជួយធានតិចហ៎បាទអូជួយខ្ញុំថាម្នាក់ឯងរស់ស៊ីពិបាកដែរតើមានគ្រួសារទៅជួយដែរការលេងជួយហ្នឹងណាបាទអរគុណតាមរ៉ាទៅអង្គអបណាការឥឡូវមករបរថ្មីកាត់ខោអាវវិញកាត់ខោអាវអាហ្នឹងនៅតែធ្វើដែរអាហ្នឹងធ្វើជាតែជាមួយគ្នាបាទពេលខែទំនេរយើងរកបានក្រនហូបបាយហូបអីដែរហ្នឹងហើយជួយផ្សំគ្នាឥឡូវអរចេះកាត់ដេរផងចេះធ្វើហ្នឹងផងបាទអូហើយបត់ភ្លេងហើយកាត់ខោអាវតែខាងគ្រួសារហ្នឹងក៏ដេរដែរគាត់លក់ខោអាវនៅក្នុងផ្សារលក់ហើយបាទអូលក់អីខ្លះអីខ្លះទៅលោកខាងទាំងអស់អើប៉ាអើឈុតអីឬក៏អើចាស់មិនមែនទេញោមនេះមកតាទៅជាវកន្លែងគាត់ណានេះអត់ចាំមានរោគអីលក់ដែររោគមានមានមានតើអូចាំជួយទៅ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 ចាំចាំជួយជាវបាទបាទកូនក្តាំថាចង់បានអាអើពាក់ដេកយុបវែងវែងញោមមានអាហ្នឹងមានមកពីខាងថៃអាខាងក្រាស់កណាត់ក្រាស់តិចក៏បោះយកស្ដៅដាំដប់ទៅពីម្ដងអស់នេះខាងដឹកទៅប្រហែលជាមានអ៊ំតែខ្ញុំអត់សូវដឹងដែរគាត់អ្នកខាងលោកយើងគាត់តែឡើងកង់3ទៅហ្មងនោះឡើងកង់ទៅភ្លាមហ្មងចាំហើយទៅបាទបាទបើទៅមកមិនចាំមានកម៉ាក្រាស់ក្រាស់លក់អីមានតែកម៉ាអំបោះកម៉ាអីហ្នឹងហ្នឹងហើយកម៉ាអំបោះហ្នឹងហើយបាទកូនជួយថាកម៉ានឹងកាលាធំធំគេដាក់មកតិចមានកាលាហ្នឹងវាធំធំអត់ក្រាស់យកអំបោះទេនេះយកអំបោះឆៅយកកម៉ាអំបោះឆៅបាទអាហ្នឹងបាញ់ជួយតែនេះបាទយើងបោកទឹកទៅយូរទៅវាទន់ល្អបាទហ្នឹងហើយសាវនេះណាជួយថាត្រេនៅតែអប់ជិះពីដល់ពូទៅជើង2គីឡូអត់ទៅដបងហ្នឹងចូលផ្លែទៅអញ្ចឹងឡានទៅដល់តែទៅដល់នោះផ្លូវស្រួលណាចាំចូលនឹងផ្សារហ្មងនោះឡានផ្លោះជាតិនៅផ្សារជួយគេទៅជួយប្អូននេះវិញបាទតែនឹងជិះបិទមកបាន
តមក5 6ល្ងាចណាបែបប្រែក្រោយថ្ងៃថងអីគេមានតែសម្រាប់អីអត់ទេនៅរហូតបាទបាទតាំងឡានទៅរៀបអីវ៉ាន់មកទីទុកបានជួយតែស្មានចាក្ដាំងវាណាទៅទុកទឹកខាងណាខាងនោះលើកទៅគាត ជើងទៀន5មកខ្ញុំរៀបអីបានតិចอะไรนะอะไร